Hallelujah លោកអ្នកបងប្អូនជំរាបសួរបាទជំរាបសួរបាទអរគុណច្រើនក្រុមថ្វាយបង្គំសូមសម្រាកចុះអរគុណអ្នកគ្រូសុផាតាមពិតសមិញគ្រូកំណើតអ្នកគ្រូសុផាបាទជួបគាត់ជូនពរគាត់ផងបាទគ្រូកំណើតគាត់សមិញបាទហើយខ្ញុំរយៈនេះអបអសាទរគ្រូកំណើតលហូនបន្តគ្នាផតពីប្រពន្ធចូលប្អូនប្អូនឥឡូវឯនេះគ្រូកំណើតកូនពៅបាទលោកអ្នកបងប្អូនសុខសប្បាយលោកអ្នកបងប្អូនទាំងអស់គ្នាបាទហើយប្រហែលនេះបំណងទៅខេត្តមើលថ្ងៃនេះបាទបាទបាទជូនពរលោកអ្នកបងប្អូនណាទៅថ្ងៃនេះក្តីទៅស្អែកក្តីជូនពរឲ្យធ្វើដំណើរបានសុខស្រួលទាំងអស់គ្នាបាទលោកអ្នកបងប្អូនចូលឆ្នាំម្ដងមានអំណរសប្បាយហ៎មែនទេអំណរសប្បាយខ្លាំងមែនតើលោកអ្នកបងប្អូនបានទៅជួបជុំក្រុមគ្រួសារបានទៅជួបជុំសាច់ញាតិផ្សេងផ្សេងអ្នកដែលខានជួបគ្នាយូរហើយបានជួបគ្នាសប្បាយមែនតើទន្ទឹមនឹងនេះខ្ញុំក៏ចង់នាំឲ្យលោកអ្នកបងប្អូនបានចូលរួមចំណែកជាការអធិដ្ឋាននៅថ្ងៃនេះមុនពេលដែលខ្ញុំចែកចាយនៅព្រះបន្ទូលរបស់ព្រះអង្គខ្ញុំចង់អញ្ជើញលោកអ្នកបងប្អូនអធិដ្ឋានជាមួយខ្ញុំកាលពីយប់មិញនេះគឺជាព្រឹកនៅស្រុកខ្មែរយើងពេលព្រឹកព្រលឹមគឺមានការចម្រុងចម្រាស់ដ៏ធំនៅតំបន់បច្ឆំបូព៌ាលោកអ្នកបងប្អូនបានឮរឿងហ្នឹងទេគឺមានទំនាស់ខ្លាំងលោកអ្នកបងប្អូនទំនាស់គឺមានការផ្លោងផ្សេងផ្សេងគឺខ្ញុំឆ្អែតនៅក្នុងសង្គ្រាមលោកអ្នកបងប្អូននៅសម័យលន់ណុលផុតពីលន់ណុលមកចូលដល់ពលពតគឺថាមានបញ្ហាច្រើនលោកអ្នកបងប្អូនវាពិតជាពិបាកយើងសាក់សម័យមើលនៅស្រុកយើងមានអំណរសុបាយយើងជួបជុំសាច់ញាតិប៉ុន្តែនៅប្រចាំបូព៌ាគឺមានការផិតភ័យរកន្លែងជ្រករកន្លែងសុវត្ថិភាពលោកអ្នកបងប្អូនខ្ញុំជឿថាព្រះជាអម្ចាស់ដែលលោកអ្នកបងប្អូនហើយខ្ញុំគោរពបម្រើព្រះអង្គស្រឡាញ់ទាំងគ្រីស្ទៀនទាំងមិនមែនគ្រីស្ទៀនមែនអត់លោកអ្នកបងប្អូនជឿអញ្ចឹងមែនអត់មែនទេមែនទេជាងទាំងគ្រីស្ទៀនទាំងមិនគ្រីស្ទៀនគឺព្រះអង្គស្រឡាញ់មនុស្សទាំងអស់បានជាព្រះអង្គសគត់នៅលើឈើឆ្កាងជាងពាក្យអធិដ្ឋានរបស់លោកអ្នកបងប្អូនហើយខ្ញុំនៅព្រឹកនេះជឿថានឹងផ្ដល់ពរដល់មនុស្សជាច្រើនខ្ញុំចង់អាននៅអត្ថបទគម្ពីរ1ដើម្បីមុនពាក្យអធិដ្ឋានសុភាសិតចំពុកទី21ខទី1ថាព្រះហឫទ័យរបស់ស្ដេចប្រៀបបាននឹងទឹកនៅក្នុងព្រះហស្ថរបស់ព្រះអង្គម្ចាស់ព្រះអង្គផ្អៀងព្រះហស្ថទៅខាងណាទឹកនឹងហូរទៅខាងនោះលោកអ្នកបងប្អូនអត្ថបទគម្ពីរនឹងដូចជាស៊ីជម្រៅបន្តិចព្រះទ័យរបស់ស្ដេចប្រៀបបាននឹងទឹកនៅក្នុងព្រះហស្ថរបស់ព្រះអង្គលោកអ្នកបងដែរឮគេនិយាយទេថានៅពេលស្អីគេតម្រៃស្អីគេដែរឮគេនិយាយទេតម្រៃអីគេតម្រៃជុលគ្នាងាប់ណាគេងាប់សម័យទាំងអាងាប់តើសម័យទាំងអាតម្រៃដែរអត់សូវឃើញងាប់សោះងាប់តើសម័យទាំងអាគ្នាមិនដឹងអីផងហ្នឹងគ្នានេះគឺមកជន់ងាប់អស់លីងបាទនៅពេលតម្រៃជុលគ្នាងាប់សម័យទាំងអានៅពេលដែលស្ដាច់ឬក៏អ្នកដឹកនាំឆ្លោះគ្នាអ្នកណាគឺប្រជាជននឹងគ្នាអត់បានដឹងអីទេរងនៅទុកធិរណកម្មវេទនាប៉ុន្តែពាក្យអធិដ្ឋានរបស់មនុស្សសុចរិតមិនដែរលោកអ្នកបងប្អូនពាក្យអធិដ្ឋានរបស់មនុស្សសុចរិតមិនដែរពូកែខ្លាំងណាស់អីមែនទេអញ្ចឹងយើងនឹងអធិដ្ឋានសម្រាប់លោកអ្នកបងប្អូនរបស់យើងនៅតំបន់មជ្ឈមបូព៌ាយើងចង់ឃើញប្រទេសរបស់ព្រះអង្គផ្អៀងទៅខាងណាលោកអ្នកបងផ្អៀងទៅខាងណាមិនមែនផ្អៀងទៅកាន់អ៊ីស្រាអែលមិនមែនផ្អៀងទៅកាន់ណាម្នាក់គឺផ្អៀងទៅរ៉ូយើងនឹងប្រទេសរបស់ព្រះអង្គមិនផ្អៀងទៅរ៉ូខាងណា
តែងតែស្រឡាញ់អេមែនមែនអត់មែនអត់នោះនេះបងប្អូនប្រតិយរបស់ព្រះអង្គតែងតែផ្អៀងទៅរកសេចក្តីស្រឡាញ់មិនមែនព្រះអង្គស្រឡាញ់តែអ៊ីស្រាអែលទេគឺព្រះអង្គស្រឡាញ់មនុស្សទាំងអស់គ្នាអេមែនតោះចូលរួមអធិដ្ឋានជាមួយខ្ញុំបន្តិចលោកអ្នកបងប្អូនជូនបញ្ជូនពាក្យអធិដ្ឋាននេះទៅកាន់មជ្ឈមបូពាទាំងអ៊ីស្រាអែលទាំងមិនអ៊ីស្រាអែលលោកអ្នកបងប្អូនទាំងប៉ាឡេស្ទីនអ្នកណាទាំងអស់គឺចង់ឲ្យមានការការពារគាត់ទាំងអស់គ្នាគឺមិនចង់ឃើញមនុស្សស្លាប់សោះឡើយអេមែនតោះហាឡេលូយ៉ាហាឡេលូយ៉ាអោព្រះបិតាដែលជាព្រះរបស់ទូព្រះបង្គំទាំងអស់គ្នាដែលគោរពបម្រើព្រះអង្គឲ្យទូបង្គំសំលើកពាក្យអធិដ្ឋានដែលចេញពីទីក្រុងភ្នំពេញប្រទេសកម្ពុជាព្រះអង្គឲ្យចេញពីក្រមជំនុំជីវិតថ្មីពីទីតាំងនេះព្រះអង្គឲ្យទូបង្គំសូមសរសើរដំកើងព្រះនាមដែលខ្ពស់ជាងអស់ទាំងនាមព្រះនាមរបស់ព្រះអង្គតែងតែផ្អៀងទៅរកសេចក្តីស្រឡាញ់តែងតែផ្អៀងទៅរកព្រះគុណតែងតែផ្អៀងទៅរកសេចក្តីមេត្តាករុណាជានិច្ចព្រះអង្គឲ្យព្រះអង្គទូបង្គំនឹងថាព្រះអង្គស្រឡាញ់មនុស្សគ្រប់គ្នាមិនថាជាតិសាសន៍ណាជាជាតិសាសន៍ណាឡើយព្រះអង្គឲ្យតាមរយៈពាក្យអធិដ្ឋាននៅព្រឹកនេះទូបង្គំសូមលើកប្រជាជននៅតំបន់នោះព្រះអង្គឲ្យសូមឲ្យព្រះអង្គជាខែលការពារពួកគេសូមឲ្យព្រះអង្គបានសម្រោះសម្រួលព្រះអង្គឲ្យអ្នកដឹកនាំទាំងអស់ព្រះអង្គឲ្យសូមឲ្យគេមានចិត្តត្រជាក់ព្រះអង្គឲ្យទាំងសងខាងអ្នកណាក៏ដោយសូមឲ្យគេមានចិត្តត្រជាក់កុំឲ្យគេមានចិត្តខឹងសម្បាដាក់គ្នាកុំឲ្យប្រជាជនរបស់គេត្រូវរងទុក្ខវេទនាឈឺចាប់ឬក៏ស្លាប់បាត់បង់ជីវិតបាត់បង់ព្រាត់ព្រះក្រុមគ្រួសារព្រះទូបង្គំសូមអរគុណព្រះអង្គដែលព្រះអង្គបានដាក់ទូបង្គំទៅអស់គ្នានៅក្នុងប្រទេសកម្ពុជាដែលមានសេចក្តីសុខសាន្តនេះព្រះអង្គឲ្យទូបង្គំបញ្ជូនសេចក្តីសុខសាន្តពីទីនេះទៅកាន់មជ្ឈមបូពាព្រះអង្គឲ្យសូមឲ្យសេចក្តីសុខសាន្តរបស់ព្រះអង្គបានបំពេញដល់ពួកគាត់ទាំងអស់គ្នាព្រះអង្គឲ្យទូបង្គំទូសុំនេះទូបង្គំជឿជាក់ថាគ្មានអ្វីដែលពិបាកសម្រាប់ព្រះអង្គម្ចាស់សោះឡើយព្រះអង្គឲ្យទូបង្គំជឿថាព្រះអង្គនឹងអន្តរាគមព្រះអង្គនឹងសម្រួលចិត្តសម្រួលគំនិតសម្រួលអារម្មណ៍អ្នកដឹកនាំសម្រួលការសម្រេចចិត្តរបស់ពួកគេដែលគេឆ្លោះទាស់តែងគ្នាមិនពេញចិត្តជាមួយគ្នាដោយប្រការណាមួយសូមសម្រួលឲ្យបានស្រួលក្នុងព្រះនាមរបស់ព្រះអង្គសូមឲ្យសន្តិភាពបានកើតឡើងនៅតំបន់នោះក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនអេមែនហាឡេលូយ៉ាបានលោកអ្នកបងប្អូនបន្តចាំពាក្យអធិដ្ឋាននេះយើងចង់ឃើញព្រះជាម្ចាស់ធ្វើការទាំងស្រុងនៅទីនោះបាទថ្ងៃនេះជាថ្ងៃទីប្រមាណនៅចូលឆ្នាំរបស់យើងបាទថ្ងៃទីប្រមាណអ្នកខ្លះថាថ្ងៃទី1អ្នកខ្លះថាថ្ងៃទី2ចូលឆ្នាំម្សិលមិញនៅគេថាយប់ម៉ោងប្រហែលម៉ោង10ជាងអញ្ចឹងបានន័យថាថ្ងៃទី2ហើយនេះបាទថ្ងៃទី2ហើយតាមើលលោកអ្នកបងប្អូនធ្លាប់ឮគេនិយាយចសង្ក្រានតឬក៏សង្ក្រាននេះសង្ក្រានតិបាទពាក្យថាសង្ក្រាននឹងគឺអ្នកខ្លះថាគាត់និយាយមិនច្បាស់ថាជាក្រានមិនមែនជាក្រានទេណាសង្ក្រានជាសង្ក្រានគេធ្លាប់ច្រៀងមហាសង្ក្រានច្រើនឆ្នាំមួយទៅអញ្ចឹងណាបាទដល់នឹងកុំច្រៀងតទៀតប៉ុណ្ណឹងបានហើយបាទបាទគឺជាដល់ពេលខ្ញុំសិក្សាអំពីវចនានុក្រមបាទគឺជាដំណើរដែលព្រះអាទិត្យបាទចូលចូលដល់ទីជួបជុំបាទជួបជុំរាសិច្ចៈជួបជុំរាជសច្ចៈជួបគ្នាណាជួបគ្នាទៅដំណើរដើមចុងនៃរាជសច្ចៈជួបគ្នាពេញបាទគ្រប់ជាមួយឆ្នាំអានេះជាវចនានុក្រមសម្ដេចសង្ឃជួនណាតគឺបាននិយាយអញ្ចឹងចង់និយាយថាទៅជួបជុំគ្នាទៅបានមួយឆ្នាំគឺខ្មែរយើងគេហៅខែផ្សេងផ្សេងអញ្ចឹងណាបាទ
អឺគេមានខែរបស់គេមានអ្នកខ្លះអត់ចេះរាប់ខែខ្មែរទេនេះមានមៀកបោះបាទអាសាទស្រាប់ផុចវត្តអត់សុចដឹកអីចឹងណាបាទអត់ចេះទេបាទលោកអ្នកបងប្អូនបាទហើយអ្នកខ្លះក៏ចេះដែរបាទអញ្ចឹងដល់វាជួបគ្នាទៅវាទៅជាបានមួយឆ្នាំបាទមួយឆ្នាំហើយយើងមើលយើងមើលអំពីសង្គ្រាមនេះផងដែរលោកអ្នកបងប្អូនវាយើងគៀងហៅថាទៅជាកម្មវិធីចូលឆ្នាំគឺចប់ឆ្នាំចាស់ចូលមកកាន់ឆ្នាំថ្មីបាទរីឯឆ្នាំនេះគឺមានដល់14ថ្ងៃមែនទេបាទនៅថ្ងៃទី1គេហៅថាជាថ្ងៃចូលឆ្នាំបាទឬក៏បាទចប់ឆ្នាំចាស់ចូលឆ្នាំថ្មីនៅឆ្នាំនេះគឺមានថ្ងៃទី2និងថ្ងៃទី3ជាការបកស្រាយនៅវចនានុក្រមគេហៅថាជាពិរៈកណ្ដាលឬហៅថាវណ្ណបត្តិនៅក្នុងនេះបកប្រែថាវណ្ណបត្តិបាទនៅក្នុងកឡងយាយខ្មែរដាក់វិរៈបត្តិបាទអញ្ចឹងទុកឲ្យអ្នកខាងសោះសាសគាត់កែតម្រូវតាមហ្នឹងបាទនៅក្នុងវចនានុក្រមថាវណ្ណបត្តិឬវណ្ណបត្តិឬវិរៈបត្តិបាទខ្ញុំសូមអធិស្ឋានខាងអ្នកសោះសាសខ្ញុំមិនសូវបកកែទេខ្ញុំគ្រាន់តែយកមកដើម្បីប្រាប់ឲ្យលោកអ្នកបងប្អូនខ្លាចមិនសូវដឹងអ្នកខ្លះបាទថ្ងៃហ្នឹងគេបកប្រែម្យ៉ាងទៀតថាជាថ្ងៃខ្វាក់មិនបដឹងទេជាថ្ងៃកណ្ដាលវាអត់មានអីជាថ្ងៃនឹងគឺនៅម្ដុំថ្ងៃទី3ជាថ្ងៃកណ្ដាលដែរហើយដូចគ្នាដល់ចូលថ្ងៃទី4ជាទម្លាប់ថ្ងៃទី4នឹងវាត្រូវជាថ្ងៃទី3គេហៅថាជាពិរៈឡើងស័កឬផ្លាស់ស័កថ្មីនៅថ្ងៃនេះឯងបាទអញ្ចឹងគឺពិរៈឡើងស័កវាត្រូវថ្ងៃស្អែកបាទគេចប់ឆ្នាំចាស់ចូលទៅកាន់ឆ្នាំថ្មីលោកអ្នកបងប្អូននៅក្នុងស្រុកខ្មែរយើងគេហៅថាចូលឆ្នាំខ្មែរចូលឆ្នាំថ្មីរបស់ជនជាតិកម្ពុជាចូលឆ្នាំខ្មែរបាទចូលឆ្នាំខ្មែរជាទម្លាប់គេចូលចិត្តធ្វើនៅពេលណាគឺធ្វើនៅពេលដែលរដូវរំហើយមែនទេអ្នកខាងធ្វើស្រុកស្រែមកមានស្រែប្រាំងចប់រដូវប្រាំងហ្នឹងគឺនៅពេលហ្នឹងគឺរៀងទំនេរដែរបងប្អូនរបស់យើងគឺជួបជុំគ្នាអបអរសាទរជាមួយនឹងទិន្នផលដែលគាត់ទទួលបានហើយក៏ទំនេរបន្តិចផងក៏បានចូលរួមឆ្នាំខ្មែរនៅក្នុងនិខមណ្ងក៏បាននិយាយអំពីជនជាតិអ៊ីស្រាអែលជនជាតិអ៊ីស្រាអែលគឺគេនៅរដូវកាលហ្នឹងគឺជារដូវកាលដែលគេហៅថាជានៅក្នុងកំឡុងគេហៅថា Passover Passover នឹងគឺជាពិធីបុណ្យរំលងនៅក្នុងព្រះគម្ពីរនិខមណ្ងជំពូកទី12ខទី1ដល់3ព្រះម្ចាស់មានព្រះបន្ទូលមកកាន់លោកម៉ូសេនឹងលោកអរ៉ុននៅស្រុកអេស៊ីបថាអ្នករាល់គ្នាត្រូវរាប់ខែនេះជាខែដំបូងគឺខែដើមឆ្នាំរបស់អ្នករាល់គ្នាចូលប្រាប់សហគមន៍អ៊ីស្រាអែលទាំងមូលថានៅថ្ងៃទី10ក្នុងខែនេះត្រូវយកកូនចៀមមួយសម្រាប់គ្រួសារនីមួយមួយឬផ្ទះនីមួយមួយគឺព្រះជាអង្គម្ចាស់បានឲ្យកូនចៅអ៊ីស្រាអែលធ្វើការរំលឹកថ្ងៃនេះគេហៅថាថ្ងៃបុណ្យរំលងគឺបុណ្យរំលងនេះគឺពេលនឹងគឺពេលដែលកូនចៅអ៊ីស្រាអែលនៅក្នុងស្រុកអេស៊ីបគឺគាត់ជាប់ជាទាសករមានអាដាដឹងថារយៈពេលប៉ុន្មានឆ្នាំអត់បាទថាម៉េចមិញ400ឆ្នាំរយៈពេល400ឆ្នាំយើងសាកសម័យមើលកើតកូនពូនជាចៅមកជាទាសករគេរហូត
រហូតទៅដល់ពេលមួយគឺគេស្រែករកព្រះអង្គថាព្រះអង្គសូមជួយទូលបង្គំផងពួកយើងលំបាកណាស់ពីមួយចំនួនទៅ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 មួយចំនួនរហូតទៅដល់400ឆ្នាំពួកគេធ្វើជាទាសករពួកគេធ្វើជាខ្ញុំកញ្ចាស់របស់អេស៊ីបលោកអ្នកបងប្អូននេះពិតជាលំបាកកើតនៅពីមួយចំនួនទៅមួយចំនួនធ្វើខ្ញុំគេរហូតព្រះចောင်းម្ចាស់ទ្រង់សពព្រះហឫទ័យឲ្យមនុស្សមានសេរីភាពព្រះអង្គចង់ឲ្យគេមានសេរីនៅពេលប៉ុណ្ណឹងគឺជាប៉ុនមួយដែលគេជប់ជុំគ្នាសំដាក់ដាក់រូបមិញក៏ដាក់មកអញ្ចឹងបាទនៅពេលខ្ញុំទៅអ៊ីស្រាអែលកាលពីឆ្នាំទៅមិញឆ្នាំទៅមិញអញ្ចឹងអូនឯងបាទឆ្នាំទៅមិញបច្ចៈមួយប្រពន្ធព្រោះស្រីស្រីគេចាំច្រើនជាងប្រុសបាទកាលពីទៅអ៊ីស្រាអែលឆ្នាំទៅមិញយើងបានទៅកន្លែងមួយឈ្មោះភូមិរបស់អ៊ីស្រាអែលឈ្មោះថាគីប៊ូតហ្នឹងគេជាកន្លែងមួយដែលជនជាតិអ៊ីស្រាអែលគេព្យាយាមរស់នៅទៅតាមរបៀបរបស់សម័យដើមនៅលើតុកនេះជាតុកដែលគេរំលឹកពិធីគេហៅថាបុណ្យរំលងបុណ្យរំលងហ្នឹងមាននំប៉័ងឥតមេមានបន្លែល្វីងអីទៅរូបមួយទៀតផងដែរឃើញដឹកនាំថ្វាយបង្គំយើងនៅហ្នឹងដែរបាទនៅទីនោះបាទគ្រូវាសនាមិញមានគ្រូក្រងដែរហើយខ្ញុំជាអ្នកបកប្រែឲ្យលោកគ្រូអ្នកគ្រូហ្នឹងអត់បានកាលមុនបានលោបពាក់គេមួយឥឡូវហ្នឹងបានជាអ្នកបកប្រែបាទចង់ទៅលេងអ៊ីស្រាអែលអត់លោកអ្នកបងប្អូនចង់ទេបាទខ្ញុំមានឯកសិទ្ធិបានទៅលេង2ដងហើយហើយលើកទី3ចង់នាំបងប្អូនយើងទៅឲ្យបានច្រើនបាទបាទប៉ុន្តែខ្ញុំតន់តើឥឡូវចាំតិចទៀតចាំទៅបាទហ្នឹងហើយចឹងគឺបុណ្យរំលងនេះគឺជាពិធីបុណ្យណយដែលរំលឹកគឺជាអ្វីដែលលោកព្រះបានមានព្រះបន្ទូលប្រាប់លោកម៉ូសេថាអ្នករាល់គ្នាទៅរាប់ខែនេះជាខែដំបូងគឺខែដើមឆ្នាំរបស់អ្នករាល់គ្នាចង់និយាយថាចប់ហើយចប់ឆ្នាំចាស់ចូលទៅដល់ឆ្នាំថ្មីឆ្នាំថ្មីនេះគឺឆ្នាំនៃរំលឹកឆ្នាំចាស់ថាពីឆ្នាំមុនមុនហ្នឹងគឺ400ឆ្នាំមកជនជាតិអ៊ីស្រាអែលជាខ្ញុំកញ្ចាស់របស់គេពីថ្ងៃនេះទៅទៅមុខជនជាតិអ៊ីស្រាអែលឈប់ជាខ្ញុំកញ្ចាស់គេទៀតលោកអ្នកបងប្អូននេះគឺជាសម្រងពាក្យមួយដែលល្អអស្ចារ្យសម្រាប់លោកអ្នកបងប្អូនហើយខ្ញុំចង់និយាយថាភាពវេទនារបស់យើងពីមុនជាដូនជីតារបស់យើងពីមុនមកបានជាប់ជាមួយនឹងបញ្ហានឹងយូរឆ្នាំមកហើយប៉ុន្តែពីនេះទៅមុខទៀតយើងឡើងជាប់ទៀតដោយសារតែព្រះដែលជាម្ចាស់នៅនគរឋានសួគ៌ព្រះអង្គយើងមកអន្តរាគមព្រះអង្គយើងមកជួយគេគឺទាន់ពេលទាន់វេលាអេមែនអត់គឺព្រះអង្គបានប្រាប់ថាសូមធ្វើអញ្ចឹងទៅនេះជាអ្វីមួយដែលព្រះអង្គបានប្រាប់កូនចៅអ៊ីស្រាអែលរីឯនៅស្រុកខ្មែរយើងក៏អរគុណព្រះដែលលោកអ្នកបងប្អូនហើយខ្ញុំមានឯកសិទ្ធិនៅក្នុងការបញ្ចប់ឆ្នាំចាស់ចូលទៅដល់ឆ្នាំថ្មីឆ្នាំចាស់ចូលទៅដល់ឆ្នាំថ្មីនៅពេលដែលខ្ញុំនឹកគិតអំពីឆ្នាំចាស់ចូលទៅដល់ឆ្នាំថ្មីខ្ញុំរាប់ថាចូលឆ្នាំល្អមែនទែនទាំងចូលឆ្នាំខ្មែរទាំងចូលឆ្នាំចិនវៀតណាមទាំងចូលឆ្នាំអន្តរជាតិគឺថាសុទ្ធតែជាការល្អនៅពេលគេមានកម្មវិធីចូលឆ្នាំគេតែងតែមានការជួបជុំគ្នាជាងខ្ញុំនឹកគិតថានៅពេលដែលចូលឆ្នាំថ្មីចូលឆ្នាំថ្មីនាំមកនៅគេហៅថាទស្សនវិស័យនៃជីវិតនៅពេលដែលចូលឆ្នាំថ្មីមកដល់នាំយកមកទស្សនវិស័យនៃជីវិតសូមឲ្យលោកអ្នកបងប្អូនពិចារណាបន្តិចជាមួយខ្ញុំទស្សនវិស័យនៃជីវិតមិនទៅខ្ញុំមិននឹកគិតថាពីមួយថ្ងៃទៅមួយថ្ងៃយើងងើបឡើងយើងទៅធ្វើការយើងត្រូវរកស៊ីយើងត្រូវលក់ដូរយើងជួបមួយអតិថិជនយើងប្រឹងធ្វើនេះប្រឹងធ្វើនោះរាល់ថ្ងៃ
ចេះតែមានរបៀបធ្វើអញ្ចឹងស្អែកឡើងធ្វើអញ្ចឹងទៀតខានស្អែកឡើងធ្វើអញ្ចឹងទៀតសប្តាហ៍ក្រោយធ្វើអញ្ចឹងរាល់ថ្ងៃតែមកដល់ចូលឆ្នាំគឺគេឈប់សម្រាកហើយមកដល់កន្លែងម៉លគេបាត់អស់លីងបាត់បាត់ម៉លភាគច្រើនមិនស្រួលនៅសល់ប្រហែលជា 2-3% នៅក្នុងម៉លគេបាត់មនុស្សមានចង់និយាយថាឈប់ម្ដំសម្រាកមួយរយៈគឺពេលហ្នឹងគឺជាពេលដែលយើងសម្រាកពេលដែលយើងសម្រាកគឺជាពេលដែលយើងត្រូវទទួលនៅកម្លាំងថ្មីអត្តបទគម្ពីរក៏ចែងថាអស់អ្នកណាដែលជឿនឹងទុកចិត្តលើព្រះអង្គរង់ចាំព្រះអង្គគេនឹងទទួលបាននូវកម្លាំងថ្មីរបស់គេចូលឆ្នាំនឹងលោកអ្នកបងប្អូនគឺរកឱកាសសម្រាករកឱកាសទទួលបាននូវកម្លាំងថ្មីផងដែរគឺពេលដែលលោកអ្នកបងប្អូនចាប់ផ្ដើមដកថាអាចដកដង្ហើមបានបន្តិចអ្នកខ្លះថាអូខ្ញុំរវល់រវល់រវល់រកពេលដកដង្ហើមសឹងតែមិនបានតែលើគេនិយាយចឹងអត់ពេលរវល់រវល់រវល់គឺពេលនេះគឺជាពេលដែលលោកអ្នកបងប្អូនត្រូវតែរកឱកាសដកដង្ហើមទៅលោកគ្រូឲ្យពេលចូលឆ្នាំកាន់តែរវល់ទៀតហ៎បើអញ្ចឹងផែមិនស្រួលទេលោកអ្នកបងប្អូនត្រូវរកឱកាសដកដង្ហើមមួយទៀតដែលគេនិយាយជាពេលដែលសាកថ្មស្អីគេបាទបាទគេថាម៉េចសាកថ្មអីគេមែនអត់មែនអត់វាគេនិយាយត្រូវគឺជាពេលដែលសាកថ្មជីវិតយើងទៅធ្វើការមកយើងលក់ដូរអីគេទៅផ្ទះគេអស់ហើយហ្នឹងយើងលក់ដូរឲ្យណាគេមិនចឹងបើចង់លក់ដូរចង់រកស៊ីយើងសម្រាប់បន្តិចទៅនេះខ្ញុំមើលឃើញថាវាជាឱកាសមួយដែលនាំឲ្យយើងមើលឃើញអំពីទស្សនវិស័យនៃជីវិតនៅពេលយើងសម្រាប់នៅពេលយើងដកដង្ហើមគឺយើងចាប់ផ្ដើមមានកម្លាំងហើយពេលនោះយើងក៏ដកដង្ហើមជាមួយខ្លួនឯងផងនាំកូនចៅដកដង្ហើមផងនាំក្រុមគ្រួសារដកដង្ហើមផងកុំឲ្យអត់មានពេលសោះពីមួយសប្តាហ៍ទៅមួយសប្តាហ៍ពេលខ្លះកូនចៅអាចឃើញមុខឪពុកម្ដាយទេបាទចេញបាត់ចូលបាត់ចេញបាត់ចូលបាត់ជាឱកាសដែលយើងសម្រាកមែនអត់លោកអ្នកបងប្អូននាំមកទស្សនវិស័យនៃជីវិតមួយទៀតចូលឆ្នាំផងដែរចូលឆ្នាំផងដែរក៏វាជាឆ្នាំថ្មីនាំមកនៅការអង្កេតពិនិត្យនិងវាយតម្លៃពីជីវិតបន្តិចអង្កេតពិនិត្យនិងវាយតម្លៃដល់ជីវិតបន្តិចជីវិតខ្ញុំហើយតាំងពីខែចែករហូតដល់ខែចែកវិញបាទពីចែកដល់ចែកណាចែកដល់ខែចែកចូលឆ្នាំតាមក្បួនចំណាំមិនគូសឃើញគេទៅណាមកណីអញ្ចឹងណាគេទៅលេងណាណីអញ្ចឹងមកបាទខែចែកចូលឆ្នាំអ្នកវិជុជាតិនៅនេះបាទបាទយើងទៅចូលឆ្នាំយើងទៅសម្រាកយើងទៅអង្កេតពិនិត្យមើលពិនិត្យមើលបន្តិចថាតើជីវិតរបស់យើងយើងមើលទៅក្រោយវិញតាំងពីដើមមកដល់ពេលនេះមិនដែរជីវិតរបស់យើងហត់ពេកឬក៏មិនជីវិតរបស់យើងអបអរសាទរជាមួយជីវិតដែរទេឬមួយក៏មិនឬមួយក៏មិនដែរលោកអ្នកបងប្អូនពេលដែលលោកអ្នកបងប្អូនក៏អបអរសាទរជាមួយនឹងជ័យជំនះមួយចំនួនផងដែរពេលខ្លះយើងឃើញចំណុចខ្លាំងយើងឃើញចំណុចខ្សោយហើយចំណុចខ្សោយយើងបោះចោលទុកម្ដុំឬកន្លែងណាដែលត្រូវរីកចម្រើនប៉ុន្តែយើងអបអរសាទរជាមួយជ័យជំនះដែលព្រះទ្រង់ឲ្យយើងផងដែរហើយមួយទៀតក៏ជាពេលដែលយើងត្រូវឈប់ហើយឈប់មករយៈបន្ទាប់មកចាប់ផ្ដើមសាជាថ្មីដែរ
អង្កេតពិនិត្យហើយឈប់ហើយចាប់ផ្ដើមសារជាថ្មី stop ហើយនឹង start កុំឈប់ហើយអត់បន្តដំណើរអត់កើតទេសូវឈប់ហើយបន្តមកបន្តដំណើរតទៅមុខទៀតនឹងត្រូវធ្វើអីទៀតបាទមួយទៀតគឺជាពេលដែលយើងអាចមើលឆ្ពោះទៅកាន់អនាគតជាពេលនៃជំនឿថាឥឡូវខ្ញុំមានកម្លាំងហើយឥឡូវខ្ញុំមានអារម្មណ៍សម្រាប់ឥឡូវខ្ញុំបានដកដង្ហើមបន្តិចឯងខ្ញុំមើលទៅកាន់អនាគតតើអនាគតនឹងទៅជាយ៉ាងណាលុតជង្គង់អធិដ្ឋានសុំព្រះអង្គសុំប្រាជ្ញាពីព្រះថាខាងមុខយើងនឹងត្រូវធ្វើអីអានេះមិនទាន់ចូលដល់មេរៀនមែនទេលោកអ្នកបងប្អូនគ្រាន់តែជា introduction ទេណាបាទគាត់ជា introduction ចូលឆ្នាំគឺនាំឲ្យយើងមើលបែបនឹងដែរលោកអ្នកបងប្អូនគិតអញ្ចឹងដែរឬអត់គិតអញ្ចឹងដែរឬអត់បើសិនជាលោកអ្នកអង្គបងប្អូនអត់បានគិតផៅជាគំនិតរបស់ខ្ញុំវាមិនសូវល្អឬមិនគឺយកទៅពិចារណាទាំងអស់គ្នាយកទៅសំយោគទាំងអស់គ្នាមួយទៀតចូលឆ្នាំផងដែរគឺនាំមកនៅអំណរមានអំណរទេលោកអ្នកបងប្អូនតើធ្វើការគេឲ្យឈប់មានអំណរបាត់ហើយមិនចឹងតែគេឲ្យឈប់មានអំណរអើណ៎អើណ៎គេថាទៅធ្វើការឲ្យទៅអូម៉ោង6ឡើងត្រូវភ្ញាក់រៀបចំបាយម្ហូបអាហារឲ្យកូនកូនទៅរៀនហើយបន្ទាប់មកគេថាធ្វើអីរៀបចំទៅធ្វើការបាទតែប្រហែលពេលហ្នឹងគឺជាពេលដែលនាំឆ្នាំថ្មីនាំមកនៅអំណរខ្ញុំចង់អាននៅក្នុងព្រះគម្ពីរអេសាយជំពូក9ខទី3ថាអោប្រងម្ចាស់ហើយព្រះអង្គប្រោះប្រទានឲ្យប្រជាជាតិនេះបានចម្រើនឡើងកូនចៅរបស់ព្រះអង្គគេនិយាយថាឲ្យប្រជាជាតិនេះបានចម្រើនឡើងព្រមទាំងឲ្យគេមានអំណរដល់លឹះលុបមិនធ្វើមកចម្រើនឡើងហើយឲ្យចម្រើនហើយមានអំណរដល់លឹះលុបខ្ញុំចូលចិត្តពាក្យហ្នឹងដល់អ្នកខ្លះអំណរដូចជាមកទៅមកលួចយកឲ្យយើងអមបន្តិចទៅបាត់ទៅវិញប៉ុន្តែពេលនេះលោកអេសាយគាត់បាននិយាយថាអំណរដល់លឹះលុបបាទអំណរដល់លឹះលុបគេនឹងសប្បាយរីករាយនៅចំពោះព្រះភ័ក្ត្រព្រះអង្គដូចជាសប្បាយនៅរដូវចម្រូតគេសប្បាយមិនសប្បាយនៅរដូវចម្រូតបងប្អូនដែលច្រូតបានផលអអូឆ្នាំនេះបាន 10B 20B 30B 40B 50B អ្នកខ្លះបានច្រើនតោនគេអសប្បាយសប្បាយនៅរដូវចម្រូតឬដូចនៅពេលដែលគេចែកជ័យភ័ណ្ឌចែកអំណោយណាអូកំណោយគេមកដល់ហើយលោកអ្នកបងប្អូនជុំចង់រំលឹកថាចូលឆ្នាំនាំមកនៅអំណរសម្រាប់លោកអ្នកបងប្អូនដែរអំណរនាំឲ្យយើងសប្បាយសប្បាយច្រើននាំឲ្យយើងកើនអាយុមានកម្លាំងចិត្តនៅក្នុងការរស់នៅបន្តទៀតមែនអត់បើសិនចេះតែកាត់ទុកពីមួយថ្ងៃទៅមួយថ្ងៃវាពិតជាពិបាកនឹងមានកម្លាំងចិត្តដល់មានកម្លាំងដើម្បីរស់នៅនៅថ្ងៃស្អែកក៏ប៉ុន្តែសប្បាយនៅក្នុងព្រះអង្គសប្បាយជាមួយនឹងជំនួយដែលមកពីឋានសួគ៌សប្បាយនឹងនាំឲ្យលោកអ្នកបងប្អូនមានកម្លាំងអេសាយជំពូក5ដល់មក52ខ7អ្នកធ្វើដំណើរទៅលើភ្នំនាំដឹងនឹងល្អល្អមកប្រសើររុងរឿងណាស់ណោះគេប្រកាសដំណឹងអំពីសេចក្តីសុខសាន្តគេប្រកាសដំណឹងល្អល្អអំពីសេចក្តីសង្គ្រោះគេពោលមកកាន់ក្រុងស៊ីយ៉ូនថាព្រះរបស់អ្នកសោយរាជហើយព្រះរបស់អ្នកសោយរាជហើយចង់និយាយថាព្រះរបស់ខ្ញុំព្រះអង្គទ្រង់សោយរាជទ្រង់គ្រងរាជរាជរបស់ព្រះអង្គគឺអស្ចារ្យរឹងមាំក្រៃលែងគឺខ្ញុំនឹងមិនត្រូវភិតភ័យទេមានម្ចាស់នៃជីវិតរបស់ខ្ញុំដែលគ្រងរាជពេញទៅដោយអំណាចពេញទៅដោយឫទ្ធានុភាពព្រះអង្គចាំតែជួយខ្ញុំគ្រប់ពេលគ្រប់វេលា
អេមែននេះជាអំណរសប្បាយអញ្ចឹងនៅក្នុងការដែលលោកអ្នកបងប្អូនមានអំណរសប្បាយនៅពេលដែលលោកអ្នកបងប្អូនចូលឆ្នាំតើត្រូវធ្វើអីខ្លះនៅពេលដែលលោកអ្នកបងប្អូនចូលឆ្នាំមាន3 4ចំណុចដែលខ្ញុំចង់លើកទឹកចិត្តឲ្យលោកអ្នកបងប្អូនមានគឺខ្ញុំជឿថាលោកអ្នកបងប្អូននឹងចេញដំណើរទៅនៅទីនេះក្តីទៅជួបអ្នកនៅកន្លែងផ្សេងផ្សេងបាទខ្ញុំសុំអញខ្ញុំទេទៅអ្នកភូមិខ្ញុំម្នាក់គាត់និយាយថាអូសប្បាយណាស់គាត់ទៅមកកន្លែងគេជួបជុំគ្នាគេទិញទឹកចែកគ្នាទៅវិញទៅមកគឺមានគេមិនដែរស្គាល់គ្នាសោះបាទមិនដែរស្គាល់គ្នាសោះគឺគេមានអំណរសប្បាយគេចេញទៅនៅពេលចូលឆ្នាំយើងអបអរសាទរឆ្នាំថ្មីជាពេលដែលយើងមានអំណរហើយយើងក៏មានតែអំណរប៉ុណ្ណោះទី1ត្រូវធ្វើជាភ្នាក់ងារដែលនាំដំណឹងល្អរបស់ព្រះគ្រីស្ទទៅជាមួយអាមែនជាភ្នាក់ងារដែលនាំដំណឹងល្អរបស់ព្រះអង្គទៅជាមួយអត្ថបទ2ធីម៉ូថេជំពូកទី4ខទី2ថាចូលប្រកាសព្រះបន្ទូលព្រមទាំងនិយាយហើយនិយាយទៀតទោះមានអាកាសល្អក្តីមិនល្អក្តីត្រូវពន្យល់ឲ្យគេដឹងខុសត្រូវស្ដីបន្ទោសដាស់តឿននិងបង្រៀនគេដោយចិត្តអត់ធ្មត់គ្រប់ជំពូកចិត្តអត់ធ្មត់គ្រប់ជំពូកត្រូវនាំធ្វើជាភ្នាក់ងារនៃការនាំដំណឹងល្អទោះជាមានអាកាសល្អមិនមានអាកាសល្អសូមជ្រើសរើសធ្វើការនាំដំណឹងល្អលោកអ្នកបងប្អូនពេលខ្លះពេលលំបាកគប់ជួនជាខែចែកវាក្តៅបាទមនុស្សគ្រប់គ្នាចេញដំណើរទៅឡានច្រើនឆ្លោះគ្នាបញ្ចេញគ្នាចង់វ៉ាទៅមុនទៅក្រោយគឺយើងជ្រើសរើសធ្វើជាភ្នាក់ងាររបស់ព្រះគ្រីស្ទគឺកុំចង់ចាញ់ចង់ឈ្នះខ្ញុំខ្លួនឯងលោកអ្នកបងប្អូនឲ្យទៅថាជិះឡានពីមុនមកនោះដូចឡាននឹងចាក់សាំងយន្តហោះបាទវាចេះតែចង់រស់ហោះទាំងឡានទាំងម៉ូតូខ្ញុំចេះតែចង់រស់ហោះប៉ុន្តែក្រោយមកបន្ទាប់ពីមានប្រពន្ធមានកូនខ្ញុំមានអារម្មណ៍ថាហើយបើហោះទៅបើវាមិនហោះទៅនេះវាវិបោបាទប្រពន្ធខ្ញុំកូនខ្ញុំនឹងវេទនាក្រុមគ្រួសារខ្ញុំនឹងវេទនាគេនឹងសោកស្ដាយចឹងកុំចង់ហោះទៀតទៅល្មមមកបានហើយបាទចឹងអស់សំណើចចឹងអស់សំណើចពេលខ្លះគឺថាមនុស្សប្រញាប់មែនតើលោកអ្នកបងប្អូនសូមធ្វើជាភ្នាក់ងាររបស់ព្រះជាម្ចាស់គ្រប់ទីកន្លែងឲ្យដែលលោកអ្នកបងប្អូនទៅនាំយកដំណឹងល្អនៃសេចក្តីសង្គ្រោះនាំយកដំណឹងល្អនៃសេចក្តីស្រឡាញ់នាំយកដំណឹងល្អនៃសេចក្តីសង្ឃឹមនាំយកដំណឹងល្អនៃកម្លាំងនាំយកដំណឹងល្អនៃជោគជ័យនៃជ័យជំនះនាំយកដំណឹងល្អនៃការព្យាបាលនាំយកដំណឹងល្អនៃការស្ដារឡើងវិញគឺកសាងសហគមន៍ដែលមានសេចក្តីស្រឡាញ់អេមែនជឿជឿគ្រប់ពេលដែលលោកអ្នកបងប្អូនចេញទៅគឺសូមធ្វើការងារនេះគឺជាភ្នាក់ងារដែលនាំយកដំណឹងល្អរបស់ព្រះគ្រីស្ទទៅជាមួយមានអ្នកខ្លះទៀតលោកអ្នកបងប្អូនអឺមកលោកអ្នកបងប្អូនខ្លះមាននៅនេះដែរអត់ទេនេះមានអ្នកខ្លះគាត់និយាយថាលោកគ្រូកាលមុនណាយើងធ្លាប់យកឈើទៅគាត់ថាឈើហ្នឹងគេអធិដ្ឋានគាត់យកទៅជាមួយគាត់បោះនៅកន្លែងផ្សេងផ្សេងហ្នឹងបោះទៅព្រះអង្គធ្វើការអស្ចារ្យខ្លាំងមែនទែនលោកអ្នកបងប្អូននេះសំខាន់លោកអ្នកបងទៅជាមួយនាំយកដំណឹងល្អទៅនាំយកសេចក្តីសង្ឃឹមទៅនាំយកព្រះពរទៅនាំយកសេចក្តីស្រឡាញ់ទៅមែនទេលោកអ្នកបងប្អូនខ្ញុំជឿថាលោកអ្នកបងប្អូនបានធ្វើហើយសូមបន្តធ្វើវាទៀតទី2បាទទី2
នៅពេលលោកអ្នកបងប្អូនទៅសូមលោកអ្នកបងប្អូនផ្ទុកដាក់សេចក្តីសុខសាន្តរបស់ព្រះគ្រីស្ទជាមួយនឹងលោកអ្នកបងប្អូនដែលជួបគេនៅក្នុង1យូហានជំពូកទី14ខទី18បាទខ្ញុំព្រះយេស៊ូវមានព្រះបន្ទូលថាខ្ញុំមិនចាក់ចោលអ្នករាល់គ្នាឲ្យនៅកំព្រាឡើយខ្ញុំនឹងមករកអ្នករាល់គ្នាវិញយូហាន14ដែរខ27ខ្ញុំទុកសេចក្តីសុខសាន្តឲ្យអ្នករាល់គ្នាខ្ញុំផ្ដល់សេចក្តីសុខសាន្តរបស់ខ្ញុំឲ្យអ្នករាល់គ្នាសេចក្តីសុខសាន្តដែលខ្ញុំផ្ដល់ឲ្យនេះមិនដូចសេចក្តីសុខសាន្តដែលមនុស្សលោកឲ្យទេចូលកុំរន្ធត់ចិត្តកុំភ័យខ្លាចឲ្យសោះជាសេចក្តីសុខសាន្តរបស់ព្រះជាម្ចាស់ដំបូងព្រះអង្គបានប្រទានដល់លោកអ្នកបងប្អូនបន្ទាប់មកលោកអ្នកបងប្អូនយកសេចក្តីសុខសាន្តនឹងចែករំលែកដល់អ្នកដទៃទៀតម្សិលមិញខ្ញុំបានទៅកន្លែងមួយបាទកន្លែងបោកខោអាវរងចាំគេអ៊ុតខោអាវហើយមានអមម្នាក់គាត់ជិះកង់ទៅរត់ទិញកាតទូរស័ព្ទអ្នកកន្លែងតែលក់ធ្លាប់លក់កាតទូរស័ព្ទហ្នឹងស្អាប់ទៅដល់គេថាបាត់ហើយបាត់ហើយអត់លក់ទេដល់ពេលអត់លក់ទេស្រាប់តែអមនោះក៏ដូចជាអស់សង្ឃឹមដូចជាបាក់ទឹកចិត្តគាត់ថាខ្ញុំទៅទៅត្រូវការទិញតែមួយរៀលទេខ្ញុំប្រាប់ទៅអមជប់សិនអមជប់សិនជប់សិនហើយអញ្ចឹងខ្ញុំក៏បាញ់លុយឲ្យគាត់បាញ់លុយឲ្យគាត់ស្រាប់គាត់ថាអូគាត់អញ្ចឹងគាត់ដកលុយគាត់ឲ្យខ្ញុំថាអមខ្ញុំអត់យកលុយអមទេគាត់ថាអូខ្ញុំបានជួបមួយទេវតាគាត់និយាយថាខ្ញុំបានជួបមួយទេវតាចិត្តល្អគាត់អរគុណយើងអរគុណខ្លាំងមែនទែនមកដុល្លារ4000វាច្រើនដែរសម្រាប់អ្នកខ្លះប៉ុន្តែអ្នកខ្លះមិនជាច្រើនពេកទេប៉ុន្តែសម្រាប់អ្នកដែលមានសេចក្តីស្រឡាញ់គិតថាមិនជាថ្មីទេលោកអ្នកបងប្អូនយើងអាចលះបង់ទៅតាមលទ្ធភាពដែលយើងអាចចែករំលែកបានហើយអមគាត់មានអំណរខ្លាំងមែនទែនលោកអ្នកបងប្អូននេះធ្វើឲ្យចិត្តរបស់គាត់បានសុខបានសប្បាយជាភ្នាក់ងារដែលនាំយកសេចក្តីសុខលោកអ្នកបងប្អូនខ្ញុំជឿថាលោកអ្នកបងប្អូនធ្វើឲ្យបន្តធ្វើទៀតនាំយកសេចក្តីសុខរបស់ព្រះជាម្ចាស់ទៅឲ្យគេលោកអ្នកបងប្អូនព្រះជាអង្គម្ចាស់ព្រះអង្គតែងតែត្រៀមអង្គព្រះអង្គជាស្រេចដើម្បីជួយលោកអ្នកបងប្អូនឲ្យខ្ញុំគ្រប់ពេលគ្រប់វេលាព្រះអង្គពូកែនាំឲ្យលោកអ្នកបងប្អូនបានសុខលោកគ្រូបើនិយាយចឹងចុះពេលខ្ញុំជួបទុក្ខលំបាកមិនទៅលោកគ្រូលោកអ្នកបងប្អូនអរិយវិជ្ជាតមករំខានលោកអ្នកបងប្អូនឲ្យខ្ញុំវិជ្ជាតមករំខានលោកអ្នកបងប្អូនលោកអ្នកមន្ត្រីឈោនៅក្នុងជំហរដែលរឹងប៉ឹងថាអរិយឯងមកឯងស្លាប់ស្មានដល់ឈ្នះយើងឯងគ្មានជ័យជំនះលើយើងទេត្បិតព្រះនៅខាងយើងធំជាងឯងទៅទៀតព្រះនៅខាងយើងព្រះស្រឡាញ់យើងខ្លាំងមែនទែនឯងគ្មានសិទ្ធឯងអាចមានអំណាចយកឈ្នះលើយើងបានទេព្រះអង្គនឹងការពារយើងព្រះអង្គនឹងដាក់សេចក្តីសុខសាន្តរបស់ព្រះអង្គឲ្យយើងអេមែនអេមែនសូមកុំភ័យលោកអ្នកបងប្អូនកុំភ័យពេលខ្លះលោកអ្នកបងប្អូនភ័យណាស់ដល់ពេលយើងមើលទៅយើងឃើញអ្នកនេះគ្រោះថ្នាក់យើងឃើញអ្នកនោះគ្រោះថ្នាក់ឃើញសត្វតែបញ្ហាគឺកុំភ័យថាព្រះនឹងឲ្យសេចក្តីសុខសាន្តរបស់ព្រះអង្គមកដល់ខ្ញុំអធិដ្ឋានឲ្យគេឲ្យគេទទួលបាននូវសេចក្តីសុខសាន្តរបស់ព្រះអង្គចំណុចទី3នៅពេលដែលលោកអ្នកបងប្អូនទៅផងដែរសូមលោកអ្នកបងប្អូនទុកដាក់ជាមួយគេនៅការចងចាំនៅសេចក្តីល្អដែលព្រះអាចប្រើលោកអ្នកបងប្អូនបានសេចក្តីល្អកិច្ចការជំពូកទី20ខ7 18នៅថ្ងៃទី1ក្នុងសប្តាហ៍នេះយើងបានជួបជុំគ្នាដើម្បីធ្វើពិធីកាច់នំប៉័ងដោយលោកពូលត្រូវចេញដំណើរនៅថ្ងៃបន្ទាប់
លោកមានប្រសាសន៍ទៅកាន់អង្គប្រជុំហើយអធិប្បាយរហូតទៅដល់ពាក់កណ្ដាលអាធ្រាត្រនៅក្នុងបន្ទប់ដែលយើងជួបជុំគ្នានៅជាន់ខាងលើមានចង្គៀងជាច្រើនបើលោកអ្នកមកអានអត្ថបទគម្ពីរនោះគឺលោកពលត្រូវចេញដំណើរទៅហើយតែលោកពលបង្រៀនរហូតដល់កណ្ដាលអាធ្រាត្រមានកូនម្នាក់នោះគាត់ទៅស្ដាប់គេដែររកកន្លែងអង្គុយបានមានតែអង្គុយកន្លែងណាអង្គុយពួចគួយពួចស្ដាប់លោកពលស្ដាប់ពាក់កណ្ដាលត្រៀតលោកអ្នកមកនឹងមិនហ៎ពាក់កណ្ដាលត្រៀតនឹងមិនអត់មិនងោកទៅផ្ងាក្រោយផ្ងាក្រោយទៅធ្លាក់ស្លាប់បាត់នៅក្នុងអត្តបត្តិពីស្លាប់បាត់ដល់ពេលស្លាប់បាត់គេនាំលោកនឹងមកយើងនាំកូននឹងមកកូនក្មេងមកឲ្យលោកពលជួបលោកពលអធិដ្ឋានកូននឹងរស់ឡើងវិញលោកពលបន្តដំណើរទៅភូមិមួយផ្សេងទៀតបាទមានសុំផ្ទះដៃតែដៃខ្លាំងហ្មងណាបាទប៉ុន្តែកុំបង្រៀនរហូតដល់អញ្ចឹងបាទលោកប៉ូលគាត់បង្រៀនរហូតដល់ពាក់កណ្ដាលត្រៀតជប់ជ្រៅអញ្ចឹងគាត់យល់អំពីការដាក់ទុនតាមរយៈព្រះបន្ទូលរបស់ព្រះបាទអាចលោកអ្នកបងប្អូនដាក់ទុនជាព្រះបន្ទូលជាមួយនរណាម្នាក់គម្ពីរអានឲ្យគាត់ស្ដាប់ឲ្យគាត់យល់ដឹងអំពីព្រះបន្ទូលនៅពេលដែលគាត់ជួបឧបសគ្គហើយគាត់ទៅរកព្រះជាម្ចាស់ព្រះអង្គអាចជួយគេគ្រប់ពេលគ្រប់វេលាបានពេលខ្លះពិតជាលំបាកមែនលោកអ្នកបងប្អូនខ្ញុំប្រាប់អំពីរឿងមួយទៀតមានស្ត្រីម្នាក់គាត់មានបញ្ហាគឺកូនគាត់ត្រូវពោះចឹកពោះចឹកនឹងជាពោះពឹសនឹងគឺថាចឹកទៅគឺត្រូវតែស្លាប់មកនៅពេលកូនត្រូវពោះចឹកហើយពីរអ្នកប្តីពន់ឆ្លោះគ្នាឪពុកហើយនឹងម្ដាយថាត្រូវតែយកកូនទៅពហាដើម្បីឲ្យគេអធិដ្ឋានអពុកថាអត់ទេតើទៅយកទៅពេទ្យព្រោះអពុកអត់ទាន់ស្គាល់ព្រះទេហើយម្ដាយគាត់នឹកគិតថាពេទ្យនៅឆ្ងាយណាស់កូននឹងទៅដល់កណ្ដាលផ្លូវនឹងស្លាប់ចឹងត្រូវទៅយកទៅពហាដើម្បីឲ្យគេជួយអធិដ្ឋានសុំជំនួយដល់មកពីព្រះហើយចឹងស្រាប់តែប្តីគាត់ថាម៉េចឯងប្តីគាត់បើងាប់កូនអញនាងឯងដឹងតែមានរឿងមួយអញហើយលោកអ្នកបងប្អូនសួរថាអារម្មណ៍នឹងវាម៉េចលោកអ្នកបងពេលនេះអារម្មណ៍នឹងម៉េចភ័យខ្លាំងមែនទែនណាបើកូនស្លាប់ណាប្តីគាត់នឹងរឿងកូននោះកូនទាំងពីរនាក់តាស្ត្រីគិតថាបើនៅតាមផ្លូវយកទៅពេទ្យដឹងតែស្លាប់មកពោះពឹសវាខ្លាំងពេកតែស្ត្រីថាត្រូវតែយកទៅពហិរឲ្យគេអធិដ្ឋានពេលលោកអ្នកបងប្អូនជួបបញ្ហាហ្នឹងណាធ្វើតាមការយល់ឃើញរបស់លោកអ្នកបងប្អូនណាអានេះរឿងនេះជាទីបន្ទាប់ពិតស្រាប់តែយកទៅអធិដ្ឋានលោកអ្នកបងប្អូនព្រះបានធ្វើការអស្ចារ្យកូនដែលត្រូវពឹសចឹកគឺពឹសរបស់ពស់អត់មានអំណាចលើកូននោះសោះឡើយវាអធិដ្ឋានរបស់មនុស្សសុចរិតពិតជាពូកែខ្លាំងមែនទែនសូមតែដៃសរសើរនឹងកາງព្រះអង្គលោកអ្នកបងប្អូននេះគឺជាការអស្ចារ្យគឺយើងទុកអ្វីមួយឲ្យគាត់បានចាំថាអូក៏មានរឿងមួយទៀតផងដែរលោកអ្នកបងប្អូនមានរឿងមួយទៀតផងដែរអំពីមនុស្សដែលមានបញ្ហាមានរឿងមួយស្ត្រីម្នាក់គាត់សូមឲ្យអធិដ្ឋានសម្រាប់ឪពុករបស់គាត់ដែរនៅពេលពុកមកគាត់បានជាសះស្បើយគាត់ទៅភូមិរបស់គាត់ទៅមើលឪពុកគាត់បានជាស្រាប់តែដល់ពេលនោះគឺគាត់បានឃើញប្អូនគាត់ត្រូវរាក់រើអរិយធម៌មានបញ្ហាជាច្រើនប៉ុន្តែស្ត្រីម្នាក់នេះគាត់បានចាំនៅអ្វីដែលយើងទុកដាក់ជាមួយគាត់ជាការបង្រៀនថាគាត់មានអំណាចគាត់មានសិទ្ធិបញ្ជាអរិយឲ្យចេញទៅគឺម្នាក់ស្រីនេះគាត់បានអធិដ្ឋានឲ្យប្អូនរបស់គាត់គាត់បញ្ជាអរិយហើយអរិយក៏ចេញទៅបន្ទាប់ពេលអរិយចេញទៅលោកអ្នកបងប្អូនដឹងមិនអត់អ្នកភូមិ
មកសុំរៀនរបៀនតែឯងទៅពេញអាហៀនអីខ្លះអាហៀនអាគុំនោះខ្លាំងមែនទែនសុំបង្រៀនយើងផងបង្រៀនយើងផងបាទក៏ថាអត់មានរៀនអាគុំណាគាត់គ្រាន់តែអធិដ្ឋានក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទលោកអ្នកបងប្អូននេះជាការអស្ចារ្យបាទសុំទាំងណាយខ្លាំងបាទចូលឆ្នាំទៅឲ្យរំភើបលោកអ្នកបងប្អូនចំណុចទី4ជាចំណុចចុងក្រោយលោកអ្នកបងប្អូនបន្ទាប់ពីនឹងមកសូមផ្ញើគាត់ទាំងអស់នោះដែលលោកអ្នកបងប្អូនបានជួបផ្ញើក្រុមគ្រួសាររបស់លោកអ្នកបងប្អូននៅក្នុងព្រះហស្ថព្រះអង្គពេលយើងជួបគ្នាយើងសប្បាយរីករាយជួនកាលលោកអ្នកបងប្អូនពេលខ្លះវាអាចតែសឹងថាជាពេលចុងក្រោយសម្រាប់មនុស្សមួយចំនួនបាទអ្នកខ្លះគឺពិតជាលំបាកលោកអ្នកបងប្អូនខ្ញុំនិយាយនៅពាក្យនេះពេលខ្លះបន្ទាប់ពីគាត់ចេញមកឥឡូវទៅមកភ្នំពេញធ្វើការរវល់ស្រាប់តែគាត់នោះគឺគាត់ចាស់គាត់មានបញ្ហាគាត់ស្លាប់បាត់ជាងយើងមិនដឹងអំពីពេលវេលាតែយើងមានពេលឯណាជាងពេលនេះគឺជាពេលដែលយើងត្រូវដាក់ទុនដ៏ពិសេសចំណាយពេលអធិដ្ឋានឲ្យគាត់គឺមុននឹងលោកអ្នកបងប្អូនចេញដំណើរមកទីក្រុងវិញមកកន្លែងការងាររបស់លោកអ្នកបងប្អូនវិញមកកិច្ចការលោកអ្នកបងប្អូនរស់ស៊ីវិញសូមអធិដ្ឋានឲ្យអ្នកនោះបើអាចដាក់ដៃលោកអ្នកបងប្អូនលើគាត់ហើយអធិដ្ឋានដល់ព្រះអង្គទូបង្គំសូមផ្ទុកផ្ដាច់ជ័យទូបង្គំទូបង្គំសូមផ្ទុកដាក់តាទូបង្គំទូបង្គំសូមផ្ទុកដាក់ប៉ាទូបង្គំទូបង្គំសូមផ្ទុកដាក់ម៉ាក់ទូបង្គំទូបង្គំសូមផ្ទុកដាក់អូនទូបង្គំទូបង្គំសូមផ្ទុកដាក់ក្មួយទូបង្គំទូបង្គំសូមផ្ទុកដាក់ចៅទូបង្គំនៅក្នុងព្រះហស្ថព្រះអង្គលោកអ្នកបងប្អូនតើវាមានន័យប៉ុណ្ណាផ្ទុកដាក់គេនៅក្នុងព្រះហស្ថរបស់ព្រះអង្គហើយបន្ទាប់មកសូមឲ្យព្រះអង្គដាក់ទេវទូតរបស់ព្រះអង្គមើលថែពួកគេនៅពេលដែលថ្ងៃអពមង្គលមកដល់គឺគេដឹងគេចងចាំអំពីកិច្ចការដែលលោកអ្នកបងប្អូនធ្លាប់ធ្វើជាមួយពួកគេអេមែនលោកអ្នកមនតោះខ្ញុំចង់អធិដ្ឋានសម្រាប់លោកអ្នកបងប្អូនទាំងអស់គ្នាបន្តិចហាឡេលូយ៉ាសូមទទួលទាំងអស់គ្នាលោកអ្នកបងប្អូនសូមឲ្យព្រះមិនចាក់ប្រេងតាំងខ្ញុំចង់ឃើញការចាក់ប្រេងតាំងមកពីព្រះសម្រាប់លោកអ្នកបងប្អូនទាំងអស់គ្នាហាឡេលូយ៉ាដូចខ្ញុំនិយាយពីខាងដោះឆ្នាំចាស់ប្រហែលជាលោកអ្នកបងប្អូនខ្លះបានខ្លះខ្លួយបានប្រព្រឹត្តកំហុសបានអត់បានពិចារណាមានការខុសឆ្គងមានបញ្ហាមានការបរាជ័យមួយចំនួនបានចូលមកកាន់ជីវិតស្រាប់តែការបរាជ័យនោះជួនកាលវាជាអន្ទាក់ឬក៏ជារនាំងអាចរាំងយើងមិនឲ្យបន្តដំណើរតទៅមុខទៀតលោកអ្នកខ្ញុំចង់លើកទឹកចិត្តលោកអ្នកសូមកុំបាក់ទឹកចិត្តសូមកុំអស់សង្ឃឹមពេលនេះគឺជាពេលដែលលោកអ្នកមនត្រូវឈប់បន្តិចសិនសម្រាកបន្តិចសិនដើម្បីជប់កម្លាំងហើយបន្តមកលោកអ្នកបងប្អូនចាប់ផ្ដើមជីវិតបន្តទៅទៀតលោកអ្នកបងប្អូនអាចធ្វើបានដោយសារតែព្រះមានព្រះបន្ទូលថាព្រះអង្គមិនទុកអ្នកណាម្នាក់នៅកំព្រាឯកាសោះឡើយហាឡេលូយ៉ាហាឡេលូយ៉ាហាឡេលូយ៉ាព្រះបិតាទូបង្គំសូមសរសើរដំណកាំងដល់ព្រះអង្គសូមប្រងបានលោកព្រះហស្ថរបស់ព្រះអង្គមកដាក់លើបងប្រុសបងស្រីអំប្រោះអំស្រីលោកពូអ្នកមីងលោកអ្នកបងប្អូនរបស់ទូបង្គំទាំងនៅទីនេះទាំងអ្នកមើលនៅតាមអនឡាញផងដែរប្រហែលសូមឲ្យជំនួបដែលបងប្អូនទូបង្គំជួបជាមួយមនុស្សផ្សេងផ្សេងជាជំនួបនៃការដាក់ទុនដ៏ពិសេសសូមឲ្យមានការដាក់ទុនផ្នែកសេចក្តីស្រឡាញ់ផ្នែកសេចក្តីសង្ឃឹមផ
ផ្នែកអំណរផ្នែកកម្លាំងផ្នែកការស្ដារឡើងវិញដល់ពួកគាត់ផងដែរព្រះព្រះទូបង្គំជឿជាក់ថាព្រះទ្រង់ព្រះសណ្ដាប់ពាក្យដែលទូបង្គំអធិដ្ឋានហើយបងប្អូននៅទីនេះផងដែរព្រះសូមឲ្យគាត់បានទទួលបាននៅកម្លាំងថ្មីទទួលបាននៅប្រេងតាំងថ្មីនៅពេលដែលបងប្អូនទូបង្គំទាំងអស់គ្នាចេញទៅជួបមួយមនុស្សនិយាយជាមួយមនុស្សសូមឲ្យមនុស្សបានទទួលបានអំពីសេចក្តីសង្ឃឹមសេចក្តីស្រឡាញ់នៃការស្ដារឡើងវិញផងដែរព្រះព្រះទូបង្គំសូមថ្វាយគាត់ទាំងអស់គ្នានឹងការធ្វើដំណើរទាំងទៅទាំងមកឲ្យសុវត្ថិភាពល្អហើយនឹងប្រេងតាំងរបស់ព្រះហៀហៀពីគាត់ដល់មនុស្សនៅជាមួយគាត់ក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនអេមែនលោកអ្នកមនសូមព្រះអង្គប្រទានពរហើយខ្ញុំសង្ឃឹមថាព្រះបន្ទូលនៅថ្ងៃនេះពិតជាលើកទឹកចិត្តនិងផ្ដល់កម្លាំងទៅដល់លោកអ្នកបងប្អូនទាំងអស់គ្នាហើយប្រសិនបើលោកអ្នកបងប្អូនទាំងអស់គ្នាមានអារម្មណ៍ថាព្រះអង្គបានប៉ះពាល់ចិត្តដើម្បីចូលរួមចំណែកនៅក្នុងការគ្រប់គ្រងតាមរយៈការថ្វាយចូលមកក្នុងក្រុមជំនុំជីវិតថ្មីដើម្បីចូលរួមគ្រប់គ្រងកិច្ចការដែលក្រុមជំនុំជីវិតថ្មីធ្វើនៅក្នុងការផ្សាយនឹងល្អប្រកាសសិស្សនិងដាំក្រុមជំនុំលោកអ្នកបងប្អូនអាចចូលរួមជាមួយនឹងក្រុមជំនុំជីវិតថ្មីសូមព្រះជាម្ចាស់ប្រទានពរ